This is a Gumbo 3000 pre-event. Párame eso ahí. A, E, C, D, E. Dale que te dio. A, E, C, D, E. Dale que te dio. Dímelo, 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 dímelo. Dale que te dio. Dímelo, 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 dímelo. Dale que... បាទខ្ញុំបាទមុំសំនៀងសូមអនុញ្ញាតគោរពជម្រាបសួរប្រិយមិត្តទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីសូមស្វាគមន៍ទូរទស្សនិកជនមកកាន់កិច្ចសម្ភាសន៍នៅក្នុងកម្មវិធីកិច្ចពិភាក្សាពិសេសទូរទស្សនិកជនកិច្ចពិភាក្សាពិសេសថ្ងៃនេះយើងខ្ញុំសូមផ្ដល់ជូនទស្សនិកជននៅកិច្ចសម្ភាសន៍សំខាន់មួយផ្ដោតទៅលើប្រធានបទភាពជាម្ចាស់ផ្ទះរបស់កម្ពុជានៅក្នុង Gumball 3000 Rally អ្វីទៅដែលជាព្រឹត្តិការណ៍ Gumball 3000 Rally នោះទស្សនិកជនតាមការពិតគឺមករយៈការចុងក្រោយនេះយើងបានមើលឃើញពីយុវជនកម្ពុជាប្រជាពលរដ្ឋកម្ពុជាគឺបាននាំគ្នានិយាយ Gumball 3000ឬក៏ Gumball 3000នេះពីមាត់មួយទៅមាត់មួយច្រើនប៉ុន្តែប្រហែលជាមានពុកម៉ែបងប្អូនយើងខ្លះមិនទាន់ដឹងថានេះគឺជាព្រឹត្តិការណ៍អ្វីនិយាយដោយសាមញ្ញព្រឹត្តិការណ៍នេះគឺដូចជាជំនួបរថយន្តជាលក្ខណៈបាទទ្រង់ទ្រីធំដែលមានរថយន្តទំនើបច្រើនមកចូលរួមហើយជុំវិញប្រធានបទនៅថ្ងៃនេះតែអ្នកជនគឺជាក់ស្ដែងគឺយើងខ្ញុំចង់ឲ្យតែអ្នកជនបានស្គាល់កាន់តែច្បាស់អំពីព្រឹត្តិការណ៍ដែលគ្រោងនឹងធ្វើឡើងពីថ្ងៃទី15ខែកញ្ញាដល់ថ្ងៃទី17ខែកញ្ញាខាងមុខនេះថាតើគឺជាកម្មវិធីដែលមានទម្រង់បែបណាខ្លះហើយហេតុអ្វីបានជារាជរដ្ឋាភិបាលលោកគ្រប់គ្រងឲ្យមានការរៀបចំនៅមហាព្រឹត្តិការណ៍នេះនៅក្នុងព្រះរាជាណាចក្រកម្ពុជាក្រុមហ៊ុនជីបម៉ងជាក្រុមហ៊ុនឯកជនមួយដែលទទួលបានការទុកចិត្តទាំងពីក្រុមហ៊ុន Gumball 3000និងពីខាងរាជរដ្ឋាភិបាលកម្ពុជាឲ្យរៀបចំនៅព្រឹត្តិការណ៍លើកនេះហើយនៅក្នុងនោះក្រសួងទេសចរតំណាងឲ្យរាជរដ្ឋាភិបាលក៏ចូលរួមសហការនៅក្នុងការរៀបចំដែរហើយដូច្នេះហើយដើម្បីថ្ងៃនេះឲ្យទស្សនិកជនទទួលបានព័ត៌មានកាន់តែច្បាស់ជុំវិញមហាព្រឹត្តិការណ៍នេះយើងមានការគោរពអញ្ជើញភ្ញៀវកិត្តិយសពីខាងក្រសួងទេសចរផងនិងពីខាងក្រុមហ៊ុនជីបម៉ងផងថ្ងៃនេះជុំវិញវិធានបទយើងមានការអញ្ជើញចូលរួមពីសំណាក់ឯកឧត្តមគុជបញ្ញាសារដ្ឋលេខាធិការក្រសួងទេសចរជំរាបសួរអៃដាមជំរាបសួរហើយយើងក៏មានការអញ្ជើញចូលរួមពីសំណាក់លោកអង្ញាលៀងពៅហៅ Peter បាទលោកអង្ញាគឺជាអគ្គនាយកពហុពាណិជ្ជកម្មនៃក្រុមហ៊ុនជីបម៉ងផ្ទាល់តែម្ដងជំរាបសួរលោកអង្ញាបាទសូមអរគុណណាស់ដែលបានចំណាយពេលវេលាដ៏មានតម្លៃនិងមមាញឹកពិសេសមករយៈកាលចុងក្រោយនេះមានការមមាញឹកច្រើនតទៅនឹងការរៀបចំនៅព្រឹត្តិការណ៍Gumball 3000 Rally នៅកម្ពុជារបស់យើងសូមជូនសំណួរដំបូងទៅកាន់អាដាមបញ្ញាសាព្រឹត្តិការណ៍ Gumball 3000 Rally នេះគឺជាកម្មវិធីដែលមានទម្រង់បែបណាទៅវិញហើយតាមមើលទៅប្រជាប្រដ្ឋខ្មែរភ្ញៀវទេសចរជាតិអន្តរជាតិគាត់អាចមើលឃើញសកម្មភាពសំខាន់សំខាន់អ្វីខ្លះតាមរយៈការរៀបចំនៅព្រឹត្តិការណ៍នេះសូមគោរពអញ្ជើញបាទសូមអរគុណសំនៀងសូមអរគុណទៅដល់ BTV ក៏ដូចជាទូរទស្សន៍បាយ័នដែលផ្ដល់ឱកាសឲ្យខ្ញុំបានមកសម្ភាសនឹងផ្ដល់ជាព័ត៌មានទៅដល់បងប្អូនទូទស្សនិកជនដែលនៅគេហដ្ឋានខ្ញុំសូមលើកយកអំពី Gumball Rally in Cambodia ជាព្រឹត្តិការណ៍មួយដែលថ្មីសម្រាប់ប្រជាជាតិកម្ពុជាហើយព្រឹត្តិការណ៍នេះប្រើប្រាស់រថយន្ត Hypercar Sport Car ជាមធ្យោបាយក្នុងការធ្វើដំណើរហើយ Rally នេះគឺមានរយៈពេលចំនួន7ថ្ងៃហើយដែលអ្នកចូលរួមនោះគឺសិតតែជាជនដែលមានឥទ្ធិពលមានន័យថាជា influencer ជា youtuber ឬក៏ជាអ្នកបង្កើតមាតិកាមួយអន្តរជាតិដែលអាចទទួលបានការគាំទ្រច្រើនពីអន្តរជាតិក៏ដូចជាប្រជាពលរដ្ឋនៅក្នុងស្រុក
បាទសំណួរដដែលនេះក៏ជូនទៅកាន់លោកអង្គញាលៀងពៅដែរតែមានអ្វីដែលជាការបញ្ជាក់បន្ថែមពីព្រោះថាចង់ឲ្យប្រជាពលរដ្ឋយើងបានស្គាល់ថាអ្វីទៅដែលគេហៅថា Gamble 3000ឬក៏ Gamble 3000 Rally នោះចង់ឲ្យប្រជាពលរដ្ឋយើងពីព្រោះថាយើងមិនដែលមាននេះព្រឹត្តិការណ៍នេះនៅកម្ពុជាបាទសូមគោរពអញ្ជើញបាទសូមអរគុណលោកសំនៀងបាទGamble 3000 នេះគឺពាក្យថា3000គឺការជិះជាក្បួនរថយន្តដែលយើងអាចភាសាសាមញ្ញយើងហៅថាក្បួននឹងហែរថយន្តសុបខានិងហៃបខាមកពីជាង40ប្រទេសដែលគាត់ចូលរួមហើយ3000មានន័យថាយើងជិះម្ដងឬមួយក៏ពួកគាត់ជិះម្ដងគឺយ៉ាងតិចបំផុត3000ម៉ាយអញ្ចឹងមកហើយបានគាត់ចាប់ផ្ដើមចេញដំណើរពីប្រទេសវៀតណាមប្រទេសកម្ពុជាប្រទេសថៃម៉ាឡេស៊ីនិងសិង្ហបុរីអញ្ចឹងបញ្ចប់នៅប្រទេសសិង្ហបុរីហើយព្រឹត្តិការណ៍ Gamble 3000 នេះឬមួយក៏ការធ្វើដំណើរទេសចររបស់រថយន្ត Supercar និង Hypercar នេះគឺមានលក្ខណៈមួយគេហៅថាប្លែកហើយល្បីជាពិសេសបើសិនជាយើងនិយាយពីការជួបជុំរថយន្តទំនើបៗហើយឬមួយការរៀបចំនៃការជិះនិងហែក្បួននេះនៅលើពិភពលោកយើងនេះមានក្រុមហ៊ុនច្រើនណាស់ឬមួយក៏យើងហៅថាមានក្រុមច្រើនតែបើសិនជាយើងនិយាយថាក្រុមហ៊ុននៅលើពិភពលោកយើងគឺ Gamble 3000នឹងហើយហើយមូលហេតុដែល Gamble 3000នេះល្បីល្បាញជាងគេនៅក្នុងចំណោមក្រុមផ្សេងៗនោះឬមួយក្រុមផ្សេងៗនោះដោយសារ Gamble 3000អ្នកដែលចូលរួមក្នុងការបើកបរនៅក្នុងចម្ងាយរយៈពេលវែងហើយច្រើនប្រទេសនេះគឺគាត់មកសិតតែជនល្បីឈ្មោះនិងជនមានឥទ្ធិពលដោយអាដាមលោកមានប្រសាសន៍មុននឹងអញ្ចឹងគឺគាត់សិតតែ influencer ជា KOL ជា YouTube celebrity ជា superstar ឬមួយក៏ athletic sport ឬមួយក៏អីផ្សេងផ្សេងអញ្ចឹងទៅអញ្ចឹងពួកគាត់ទាំងអស់នោះគឺសិតតែមាន fan base គាត់នោះច្រើនណាស់យើងអាចហ៊ាននិយាយថាលាននឹងរយលានបាទដូច្នេះហើយធ្វើឲ្យកម្មវិធីនេះល្បីអញ្ចឹងយើងសម័យទៅវិញថាបើសិនជាយើងចង់អញ្ជើញ celebrity នឹងមកចូលរួមយើងវិញយើងត្រូវតែជូនថវិកាគាត់ហើយបានគាត់មកតែដល់ឡែកដើម្បីចូលរួមព្រឹត្តិការណ៍ឬមួយក៏ការចូលរួមជិះជា caravan tour របស់ Gamble 3000នេះគឺសិល្បៈទីទាំងអស់នោះឬមួយជនល្បីឈ្មោះទាំងអស់នោះទៅជាបងលុយចូលទៅក្រុមហ៊ុន Gamble 3000វិញរួមទាំងការបង្ហាញខ្លួនគាត់នៅក្នុងនឹងដែលគាត់មាន fan base ច្រើនគាត់មាន view ច្រើនអញ្ចឹងនៅពេលដែលគាត់ create content ម្ដងគឺfollower គាត់ឬមួយក៏ view សិតទៅចូល100លាននិងចូល billion តែគាត់ត្រូវបង់លុយទៀតអញ្ចឹងធ្វើឲ្យព្រឹត្តិការណ៍នេះពិសេសមែនតើពិសេសជាងខារ៉ាក្រុម caravan tour ផ្សេងដែលមាននៅលើពិភពលោកយ៉ាងនេះហើយដល់ like ទៀតគឺអ្វីដែលប្លែកនោះគឺគាត់តែងតែជិះច្រើនប្រទេសហើយប្រទេសដែលគាត់ទៅនឹងគឺកន្លែងដែលទីតាំងដែលគាត់ទៅគឺសិតតែទីតាំងពិសេសនៅក្នុងប្រទេសមួយតែម្ដងនេះជាចំណុចពិសេសរបស់ Gamble 3000បើយើងនិយាយឲ្យខ្លីទៅពេលដែលខ្ញុំជួបលោក Maximilian Cooper គាត់ចង់បញ្ជាក់ថាឥឡូវយើងមាន holiday ម្ដងមួយឆ្នាំយើងថាយើង take holiday រយៈពេលមួយសប្ដាហ៍ឬមួយ10ថ្ងៃតើយើងចង់បាន experience អីគេដែលយើងមិនអាចបំភ្លេចបានឬមួយក៏ជា experience មួយបទពិសោធន៍មួយមានការចងចាំល្អសម្រាប់ខ្លួនយើងអញ្ចឹងបានគាត់ធ្វើព្រឹត្តិការណ៍នេះមកប្លែកអស្ចារ្យហើយគឺជា trend នៅក្នុងបច្ចុប្បន្នកាលនៃទំនើបកម្មនៅទាំងទូទាំងពិភពលោកក៏ដូចជានៅប្រទេសកម្ពុជាយើងផងដែរអញ្ចឹងជា trend មួយសម្រាប់មានការតាក់ទាញខ្លាំងមែនតើទៅដល់ Gen Z ឬមួយឥឡូវគេហៅដល់ Gen Alpha ទៀតហើយបាទប្រហែលពួកខ្ញុំនេះប្រហែលអាចចង់ហួសដលេបន្តិចផងតាមបើប្រៀបធៀបជាមួយ Gen Z មួយ Gen Alpha អញ្ចឹងគឺមានការតាក់ទាញនិង trendy មែនតើព្រឹត្តិការណ៍ Gamble 3000បាទដូច្នេះបាននេះថាក្រុមហ៊ុន Gamble 3000
បាទជាអ្នករៀបចំព្រឹត្តិការណ៍ Gamble Rally នេះគឺគេកន្លងមកធ្វើច្រើនហើយហើយឆ្នាំបើតាមខ្ញុំដឹងដូចជាខួប25ឆ្នាំរបស់ Gam របស់ក្រុមហ៊ុន Gamble 3000ហ្នឹងផងដែលគេបានជ្រើសរើសយកកម្ពុជាបើវងកញ្ចក់បន្តិចតាក់ទងជាមួយនឹងការសម្រេចចិត្តរបស់ Gamble 3000ដែលគេសម្រេចជ្រើសរើសមករៀបចំនៅកម្ពុជារបស់យើងលើកនេះថាមានកត្តាចម្បងអ្វីខ្លះដែលអាចឲ្យគេសម្រេចចិត្តជ្រើសរើសយកប្រជាជាតិកម្ពុជាសូមអញ្ជើញអាដាមបាទបាទដោយសារតែការគ្រោងទុកនោះគឺGamble 3000 Rally នេះគឺគេចេញដំណើរនៅចន្លោះខែ6ខែ7ដោយសារជាវិស្សមកាលនៅប្រទេសអឺរ៉ុបក៏ដូចជានៅតំបន់ទ្វីបអាមេរិកហើយគោដៅដែលគាត់បានប្រកាសជាសាធារណៈទៅដល់ភ្ញៀវគាត់គណៈប្រតិភូ Gamble នោះគឺក្នុងឆ្នាំ2023ហ្នឹងគាត់មានប្រសាសន៍ថាឆ្នាំ2024នេះគាត់នឹងជ្រើសរើសគោដៅប្រទេសអេស៊ីបដែលមានប្រាសាទភីរ៉ាមីតប្រទេសអាម៉ុននិងប្រទេសជូដានគឺជាប្រទេសដែលស្ថិតនៅក្នុងតំបន់មជ្ឈមបូព៌ាបាទសម្រាប់ឆ្នាំ2023ឬ2024នេះគាត់បានប្រកាសថាគោដៅដែលគាត់ត្រូវបើកទៅនឹង2024គឺនៅប្រទេសអេស៊ីបដែលមានប្រាសាទភីរ៉ាមីតគឺសំដៅទៅលើប្រាសាទភីរ៉ាមីតជាចម្បងតែដោយសារតែបញ្ហាកើតមានចំនួននៅតំបន់មជ្ឈមបូព៌ាចឹងមីស្ទ័រម៉ាក់ស៊ីមីលៀនឃូពើហ្នឹងគាត់ក៏សម្រេចចិត្តបដូរទិសដៅជ្រើសរើសកម្ពុជាជំនួសប្រទេសអេស៊ីបវិញដោយសារតែយើងមានបតិកភណ្ឌសម្បត្តិជាតិយើងជាប្រាសាទអង្គរវត្តបាទដែលជាប្រាសាទមួយល្បីល្បាញអាចជំនួសប្រាសាទភីរ៉ាមីតបានអញ្ចឹងហើយបានយើងឃើញថាការចេញដំណើររបស់គាត់ហ្នឹងគឺពន្យារហូតទៅដល់ខែកញ្ញាបាទអូអញ្ចឹងបានន័យថាកម្ពុជារបស់យើងគឺតែងតែត្រៀមខ្លួនរួចរាល់ដើម្បីទទួលភ្ញៀវទេសចរអន្តរជាតិធំៗក្រុមហ៊ុនធំៗមកកាន់កម្ពុជាជានិច្ចខ្ញុំចាប់អារម្មណ៍មកចំណុចទៀតក្រុមហ៊ុនជីបម៉ុងហេតុអ្វីបានជាក្រុមហ៊ុនជីបម៉ុងទទួលបានសេចក្តីទុកចិត្តពី Gamble ដែរពីព្រោះថាជាក់ស្ដែងយើងមានក្រុមហ៊ុនឯកជនច្រើនដែរនៅកម្ពុជាប៉ុន្តែ Gamble ជ្រើសរើសសហការជាមួយនឹងខាងជីបម៉ុងហេតុអ្វីបាទបាទអរគុណច្រើនសំនៀងបាទគឺខ្ញុំបើកវងកញ្ចក់បន្តិចទៅលើការដែលស្គាល់គ្នារវាង Gamble 3000ជាមួយនឹងខាងក្រុមហ៊ុនជីបម៉ុងវិញគឺអាចហៅថាវាជាវាសនាមួយដែលធ្វើឲ្យយើងបានជួបគ្នាគឺតាម Facebook Page របស់ Rev Up Cambodia អញ្ចឹងពេលនោះគឺក្រុមហ៊ុនជីបម៉ុងគ្រប់គឺយើងបានបង្កើត Page Official មួយនៅក្នុងការរៀបចំការជួបជុំសុភខានិងហៃភខានៅប្រទេសកម្ពុជាហើយយើងបង្កើតបាន page នេះនៅក្នុង official page របស់យើងតែម្ដងអញ្ចឹងនៅថ្ងៃមួយនោះប្រហែលជាចុងខែ2ខាង Gamble 3000ហ្នឹងបុគ្គលិករបស់គាត់គឺ message comment ចូលទៅក្នុង page Facebook page របស់ Rev Up Cambodia អញ្ចឹងដូច្នេះហើយនេះជាការចាប់ផ្ដើមនៃការស្គាល់គ្នាអញ្ចឹងតែការចាប់ផ្ដើមនៃការស្គាល់គ្នាគឺមិនទាន់បានមានការទុកចិត្តទេក្នុងការរៀបចំព្រឹត្តិការណ៍ដ៏អស្ចារ្យនេះតែដោយសារគាត់ស្ទាយរបស់ក្រុមហ៊ុនអឺរ៉ុបឬមួយក៏ក្រុមហ៊ុនបរទេសគឺមុនគាត់ចាប់ដើមចង់ធ្វើអីជាមួយយើងក៏គាត់មានធ្វើការ research ដែរអញ្ចឹងខ្ញុំគិតថាគាត់ប្រហែលជាមានធ្វើការ research មកលើ background ឬមួយក៏គេឈ្មោះរបស់ក្រុមហ៊ុនជីបម៉ុងគ្រប់ដែរអញ្ចឹងចុងក្រោយបំផុតគឺគាត់សម្រេចថាគាត់ជ្រើសរើសដៃគូគឺជីបម៉ុងគ្រប់របស់យើងជាដៃគូរបស់គាត់ទន្ទឹមនឹងនោះសូម្បីតែក្រសួងទេសចរណ៍ក៏គាត់គិតថាក្រុមហ៊ុនជីបម៉ុងគ្រប់គឺជាដៃគូស័ក្តិសមបំផុតនៅក្នុងការរៀបចំព្រឹត្តិការណ៍ Gamble 3000 នេះនៅក្នុងប្រទេសកម្ពុជាមូលហេតុយើងបានដឹងហើយថាក្រុមហ៊ុនជីបម៉ុងគ្រប់គឺមានក្រុមហ៊ុនបាក់សម្ព័ន្ធច្រើនមែនទែនដែលយើងហៅថា business unit ដែលនៅក្រោមក្រុមហ៊ុនជីបម៉ុងគ្រប់ហើយក្រុមហ៊ុន unit មួយមួយតែងតែមានធ្វើកម្មវិធីច្រើន
ជាពិសេសគឺក្រុមហ៊ុនខ្មែរបាសប្រជាតែម្ដងដែលយើងមានធ្វើដូចជា concert បដាល់ក្បាច់គុនខ្មែរឬមួយក៏កម្មវិធីផ្សេងដែលជាកម្មវិធីគេហៅថា entertainment ជូនទៅដល់មហាជនរបស់យើងនៅប្រទេសកម្ពុជាអញ្ចឹងព្រឹត្តិការណ៍ Gamble 3000 នេះក៏វាជាព្រឹត្តិការណ៍មួយដែលគេហៅថារបៀប entertainment របៀបសម័យថ្មីគឺ entertainment ដោយយករថយន្តទំនើបនិងយុទ្ធយន្តសុខាហើយប្រខាក្នុងការជួបជុំគ្នាដើម្បីមានការតាក់ទាញដូច្នេះដៃគូដែលសំខាន់គាត់ចង់បានថាដៃគូណាដែលអាចមានបទពិសោធន៍ក្នុងការរៀបចំព្រឹត្តិការណ៍ដ៏ធំនេះហើយព្រឹត្តិការណ៍នេះគឺធំមែនតើបើយើងនិយាយទៅសឹងថាបើសិនជាក្រុមហ៊ុនខ្មែរបាត់ register concert ដល់ concert ហ្នឹងសឹងថា10បញ្ចូលគ្នាណោះដោយសារការដែលកម្មវិធី caravan tour នេះគឺមិនមែនមួយកន្លែងទេគឺគាត់ជិះមកចាប់ដើមពីព្រំដែនប្រវត្តិមកដល់ភ្នំពេញពីភ្នំពេញទៅខេត្តសៀមរាបចេញពីខេត្តសៀមរាបទៅព្រំដែនអន្តរជាតិប៉ោយប៉ែតទៀតអញ្ចឹងគឺយើងមើលទីតាំងនៃការជិះនៅក្នុងប្រទេសកម្ពុជារបស់យើងគឺឆ្ងាយហើយវែងហើយមានកន្លែងការជួបជុំខុសៗគ្នាច្រើនកន្លែងមែនទែនអញ្ចឹងវាคล้ายទៅជាព្រឹត្តិការណ៍មួយធំដែលយើងអាចហ៊ានសន្មតថាជាព្រឹត្តិការណ៍ជាតិនិងអន្តរជាតិចូលគ្នាតែម្ដងដូច្នេះហើយបានជារដ្ឋាភិបាលដែលមានប្រមុខរដ្ឋាភិបាលរបស់យើងគឺសម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាលោកយល់ច្បាស់ហើយលោកក៏បានចេញជាសរចូណដើម្បីជូនទៅដល់ក្រសួងទេសចរណ៍ដែលអាចដឹកនាំរៀបចំព្រឹត្តិការណ៍ Gamble 3000នេះនៅប្រទេសកម្ពុជាហើយដោយឡែកការរៀបចំគឺខាងក្រុមហ៊ុនជិបងគ្រប់ដែលជាដៃគូសហការនោះហើយយើងមានបទពិសោធន៍យើងអាចរៀបចំព្រឹត្តិការណ៍នេះជាមួយគ្នាបានក្រុមរថយន្តរបស់ Gamble 3000បើតាមប្រសាសន៍របស់លោកអង្ញាគឺចេញតាមច្រកបវត្តមកបាននិយាយថាចូលវៀតណាមមុនបាទចង់លោកអង្ញាសរុបឲ្យបន្តិចរថយន្តទាំងអស់នេះជាស្ដេចដឹកពីប្រទេសណាមកបានមកចូលវៀតណាមហើយបានចេញពីតាមច្រកបវត្តមកកម្ពុជាយើងបាទបាទការពិតទៅគឺរថយន្តទាំងអស់នោះបើសិនជាយើងនិយាយគឺប្រហែលជា120រថយន្តហ្នឹងគឺមកពីប្រទេសជាង40ប្រទេសបាទដែលខ្ញុំមើល profile របស់គាត់ទាំងអស់ហ្នឹងគឺជាង40ប្រទេសហើយសុទ្ធតែជាជនល្បីឈ្មោះនិងជាជនគេហៅថាជនមានឥទ្ធិពលហើយក៏ស្ថិតវ៉ាលៀនចូលដល់ស្ថិតប៊ីលៀនទៀតអ្នកនៅក្នុង profile របស់គាត់អញ្ចឹងពួកគាត់មូលហេតុដែលគាត់ត្រូវជ្រើសរើសវៀតណាមនោះដោយសារឲ្យគ្រប់5ប្រទេសអញ្ចឹងបើសិនជាយកតែប្រទេសកម្ពុជាយើងដើម្បីជំនួសអេស៊ីបដែលមានភារមីតនោះដែលយើងយកប្រាសាទអង្គរវត្តក៏ដូចជាប្រាសាទបាយ័នមកជំនួសនោះគឺមានតែប្រទេសកម្ពុជាយើងអត់គ្រប់ទេ5ប្រទេសអញ្ចឹងត្រូវថែមប្រទេសវៀតណាមមួយទៀតដើម្បីឲ្យគ្រប់5ប្រទេសអញ្ចឹងពួកគាត់ទាំងអស់នោះគឺត្រូវដឹករថយន្តទាំងអស់អាចដែលគាត់ធ្វើទៅបានអាចថាដឹកតាមយន្តហោះដឹកតាមកប៉ាល់ទឹករយៈពេលយូរមែនតើដើម្បីចូលទៅប្រទេសវៀតណាមមុនអញ្ចឹងហើយបានគេគាត់ត្រូវការចាប់ផ្ដើមចេញពីប្រទេសវៀតណាមហើយយើងមើលការជិះនៅប្រទេសវៀតណាមហ្នឹងមានរយៈពេលខ្លីមែនតើបាទគឺមានពេលគឺគឺគិតពីចម្ងាយមានតែ70គីឡូម៉ែត្រទេពីហូជីមិនស៊ីធីមកបាវិតគឺមានតែ70គីឡូទេតែមូលហេតុគឺដើម្បីបង្ក្រប់5ប្រទេសដែលគាត់ចង់បានដែលឡែកបើសិនជាយើងមើលប្រទេសកម្ពុជារបស់យើងវិញគឺពិសេសមែនតើពិសេសត្រង់ណាប្រទេសទី1គាត់នៅយូររយៈពេល2ថ្ងៃកន្លះហើយនៅថ្ងៃទី16ខែកញ្ញាហ្នឹងគឺគាត់មានធ្វើ Gala Dinner មួយនៅប្រាសាទបាយ័នយ៉ាងតែម្ដងហើយនៅក្នុងប្រទេសទាំងអស់5ប្រទេសនេះខ្ញុំមើល program របស់ងាំបនអត់មានប្រទេសណាដែលមានធ្វើ Gala Dinner ទេមានតែប្រទេសកម្ពុជារបស់យើងគឺយើងនឹងគាត់ពួកគាត់នឹងរៀបចំហើយយើងក៏រៀបចំឲ្យពួកគាត់ដែរគឺជាលក្ខណៈ official Gala Dinner នៅប្រាសាទបាយ័នតែម្ដងដែលជាកន្លែង
ដ៏អស្ចារ្យជាប្រាសាទបេតិកភណ្ឌរបស់ប្រទេសកម្ពុជារបស់យើងហើយសូម្បីតែពិភពលោកក៏ទទួលស្គាល់ផងដែរប្រទេសផ្សេងផ្សេងគឺលក្ខណៈជា pool party ឬមួយក៏ party dinner ឬមួយក៏ជា casual dinner អញ្ចឹងគឺខុសពីប្រទេសកម្ពុជារបស់យើងដែរពិសេសមែនទែនតែថាយើងរៀបដែរផ្សេងយ៉ាងកក់ក្ដៅបាទទទួលយ៉ាងកក់ក្ដៅសម្រាប់ក៏4រថយន្តពួកគាត់ចូលមកកាន់ប្រទេសកម្ពុជាតែម្ដងបងវាយសំណួរទៅកាន់លោកបាទអាដាមគុជបញ្ញាសាតើរាជរដ្ឋាភិបាលបានគ្រប់គ្រងយ៉ាងណាខ្លះទៅលើព្រឹត្តិការណ៍នេះជាក់ស្ដែងយើងបានមើលឃើញថាគ្រប់គ្រងហើយប៉ុន្តែគាត់នឹងចង់ឲ្យអាដាមជួយលំអិតបន្ថែមតិចទៀតតើការគ្រប់គ្រងគ្រប់គ្រងបែបណាខ្លះទៅកាន់ព្រឹត្តិការណ៍ Gamble 3000 Rally នៅពេលនេះបាទព្រឹត្តិការណ៍ Gamble 3000 Rally in Cambodia នេះគឺទទួលបានការគ្រប់គ្រងនិងជួយទុកដាក់ខ្ពស់ពីរាជរដ្ឋាភិបាលជាពិសេសសម្ដេចមហាបវរធិបតីនាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជាយើងគឺលោកបានផ្ដល់អនុសាសន៍ណែនាំធ្វើយ៉ាងណាឲ្យក្នុងនាមជាម្ចាស់ផ្ទះគឺយើងទទួលភ្ញៀវឲ្យបានល្អឲ្យបានជោគជ័យនិងផ្សព្វផ្សាយឲ្យបានទៅដល់គោលដៅអន្តរជាតិសំខាន់សំខាន់ហើយពិតណាស់បើសិនជាគ្មានការយកចិត្តទុកដាក់ពីរាជរដ្ឋាភិបាលទេគឺព្រឹត្តិការណ៍នេះមិនអាចទទួលបានជោគជ័យទៅតាមទំហំតាមអ្វីដែលយើងរំពឹងទុកនោះទេមកដល់ពេលនេះសូមជម្រាបប្រាប់ទៅទូទស្សនិកជនដែរថាគ្រាន់តែ social media នៅក្នុងប្រទេសយើងនេះគឺថ្ងៃនេះប្រហែលជាជាង100លានបាត់ទៅហើយ view បាទមានន័យថាចំនួនដងដែលគេមើលក្នុងប្រព័ន្ធសង្គម social media មានន័យថា TikTok Facebook Instagram YouTubeអញ្ចឹងមានន័យថាបងប្អូនមហាជនយើងបានចូលរួមបង្កើត content បាទអញ្ចឹងគាត់ម្នាក់ម្នាក់ហ្នឹងគាត់មាន smartphone អញ្ចឹងគាត់បើសិនជាគាត់បានទៅដល់ផ្ទាល់គាត់ថតឲ្យគាត់បោះអញ្ចឹងមិត្តភ័ក្ដិគាត់ក៏ share បន្តទៀតអញ្ចឹងមានន័យថាព័ត៌មានរបស់យើងបានលេចឮទៅដល់តំបន់ជាពិសេសតំបន់អាស៊ីអាគ្នេយ៍យើង5ប្រទេសដែលជាគោលដៅតែកម្ពុជាគាត់ឆ្លងកាត់ហើយក៏ដូចជាពិភពលោកទាំងមូលអញ្ចឹងទម្រាំទៅដល់ពេលដែលព្រឹត្តិការណ៍នេះបានចាប់ផ្ដើមយើងរំពឹងគិតថានឹងបានរាប់ពាន់លានបាទបាទបាទអាដាមក្នុងនាមមន្ត្រីរដ្ឋាភិបាលតែអាដាមយល់ថាមហាព្រឹត្តិការណ៍ Gamble 3000 Rally ដែលកម្ពុជាទទួលឱកាសធ្វើជាម្ចាស់ផ្ទះនៅពេលនេះនឹងអាចផ្ដល់អត្ថប្រយោជន៍យ៉ាងណាខ្លះដល់កម្ពុជាវិញពីព្រោះថាយើងបានក៏បានមើលឃើញមតិអវិជ្ជមានមួយចំនួនចំពោះព្រឹត្តិការណ៍នេះដែរមានខ្លះគេបានលើកឡើងថាវាគ្រាន់តែជាព្រឹត្តិការណ៍សម្រាប់អ្នកមានបង្ហាញឲ្យឃើញរឿងអ្នកមានអ្នកក្រកំលៀតខុសឆ្ងាយពីគ្នាអ្នកខ្លះគេលើកឡើងថាជាក់ស្ដែងវាដូចជាមិនមែនព្រឹត្តិការណ៍សម្រាប់វិស័យទេសចរទេបាទមានអ្នកខ្លះទៀតគេថាគ្រាន់តែជាឱកាសសម្រាប់អ្នកមានគេបង្អួតទ្រព្យសម្បត្តិរបស់គេឲ្យជាដើមឥឡូវក្នុងនាមមន្ត្រីទេសចរមន្ត្រីខាងក្រសួងទេសចរសេនាធិការរបស់រាជរដ្ឋាភិបាលអាចមានការឆ្លើយតបយ៉ាងណាជុំវិញការលើកឡើងទាំងនេះសូមក្រុមជើងបាទបាទព្រឹត្តិការណ៍នេះគឺយើងមានទី1មានន័យថាផលទទួលផលឲ្យផ្ទាល់គឺសេដ្ឋកិច្ចសង្គមដែលចាក់បញ្ចូលទៅក្នុងមូលដ្ឋានយើងនៅក្នុងប្រជាណាចក្រកម្ពុជាផ្ទាល់ដូចជាតំបន់រាជធានីភ្នំពេញតំបន់ខេត្តសៀមរាបគឺយើងអាចប៉ាន់ស្មានដឹងថាជាចំនួនទឹកលុយមួយចំនួនគឺភ្ញៀវទាំងក្នុងស្រុកទាំងគណៈប្រតិភូ Gamble អញ្ចឹងមកដល់ពេលនេះការប៉ាន់ស្មានក្នុងការចាយវាយគឺក្រុមហ៊ុនបានរ៉ាប់រងចាយវាយប្រហែលជាចិត្តកន្លះលានដុល្លាររួចទៅហើយបាទនោះគឺការចំណាយដែលចាក់បញ្ចូលទៅក្នុងសេដ្ឋកិច្ចមូលដ្ឋានបូករួមទាំងព្រឹត្តិការណ៍មកដល់ថ្ងៃទី15 16និង17
នេះចំពោះការចាយលុយដែលចាក់បញ្ចូលទៅក្នុងប្រទេសយើងតាមរយៈព្រឹត្តិការណ៍នេះតែម្ដងតែអ្វីដែលសំខាន់ជាងនេះទៅទៀតគឺការផ្សព្វផ្សាយអំពីប្រជាណាចក្រកម្ពុជាទៅអន្តរជាតិផ្សព្វផ្សាយទី1គឺគោលដៅទេសចរទី2បានផ្សព្វផ្សាយអំពីប្រជាណាចក្រកម្ពុជាជាប្រទេសដែលមានសុខសន្តិភាពធានាបាននៅស្ថិរភាពនយោបាយធានាបាននៅសន្តិសុខអាចស័ក្តិសមធ្វើជាម្ចាស់ផ្ទះដែលមានភ្ញៀវដែលជាជនល្បីឈ្មោះបើកឡានរាប់លានធានាបាននៅសន្តិសុខដែលគាត់អាចមកសบายរីករាយនៅក្នុងរយៈនៅកម្ពុជាទីពីរទៀតគឺយើងបានផ្សព្វផ្សាយនៅកិត្តិនាមរបស់កម្ពុជាទៅដល់ពិភពលោកបាទយើងនៅតែគេហៅថា branding នោះមានន័យថាគឺជាការរក្សាបាននៅគេឈ្មោះល្អតាមរយៈប្រតិភូកម្ពុជាតាមរយៈយើងជាម្ចាស់ផ្ទះនៃព្រឹត្តិការណ៍កម្ពុជាតែម្ដងនោះរយៈពេលវែងតែមួយវិញទៀតគឺពេលដែលព្រឹត្តិការណ៍នេះមកដល់យើងឃើញថាជនល្បីឈ្មោះនោះនឹងបង្កើត content ខ្លួនឯងអញ្ចឹងតាមរយៈព្រឹត្តិការណ៍កម្ពុជាកន្លងមកនេះនៅក្នុងប្រព័ន្ធ YouTube ក្តីយើងឃើញថា view នោះឡើងទៅដល់ច្រើនពាន់លាននៅក្នុង TikTokយើងមាន record ដែលបង្ហាញថាមានរហូតទៅដល់12លានដងបាទ12លាន view 12,000 លានបាទ12 billion អញ្ចឹង12ពាន់លានបាទហើយគេអាចសង្ខេបបានចំពោះព្រឹត្តិការណ៍របស់គាត់កន្លងមកម្ដងឥឡូវនេះគ្រាន់តែមហាជនដែលចូលរួមដោយផ្ទាល់ជាង10លានអ្នកបាទហើយនោះក៏ចូលរួមក្នុងការផ្សព្វផ្សាយមិនត្រឹមតែប៉ុណ្ណេះនៅពេលដែលព្រឹត្តិការណ៍ចប់គឺគេសង្ខេបជា documentary ជារឿងនិទាននៅក្នុងដំណើរផ្សងព្រេងរបស់ក្រុមកម្ពុជានេះមកកាន់ប្រទេសទាំង5នៅក្នុងអាស៊ីអាគ្នេយ៍យើងនេះនៅក្នុង Netflix យើងដឹងហើយថា Netflix គឺបានចាក់បញ្ចាំងទូទាំងពិភពលោកពីប្រទេសបាទអញ្ចឹងនៅក្នុងការផ្សព្វផ្សាយជាលក្ខណៈប្រពៃណីក្តីដែលគេហៅថា traditional marketingតាមរយៈ TV តាមរយៈ Billboard តាមរយៈប្រព័ន្ធផ្សព្វផ្សាយផ្សេងៗបូករួមនឹងជុកសម័យ Digital 4.0 នេះគឺការផ្សព្វផ្សាយតាមប្រព័ន្ធ Social អញ្ចឹងយើងឃើញថាព្រឹត្តិការណ៍នេះបានបង្ហាញនៅជោគជ័យយ៉ាងច្រើនអំពីគោលដៅប្រជាណាចក្រកម្ពុជាជាគោលដៅសុវត្ថិភាពហើយក៏បានលុបបំបាត់ទៅលើព័ត៌មានអបិជ្ជមានកន្លងមកដែលគេនិយាយអំពីកម្ពុជាដោយសាររថយន្តដែលគាត់យកមកនេះគឺជារថយន្តកម្ររថយន្តថ្លៃហើយគាត់អាចធ្វើដំណើរបាននៅលើផ្លូវរបស់ប្រជាណាចក្រកម្ពុជាយើងអញ្ចឹងសបញ្ជាក់ឲ្យឃើញថាប្រជាណាចក្រកម្ពុជាមានលទ្ធភាពទទួលពួកគាត់បានដោយសារតែហេដ្ឋារចនាសម្ព័ន្ធគាំពារទៅដល់រថយន្តរបស់គាត់ល្អហើយថែមទាំងយើងផ្ដល់ឱកាសទៅដល់ប្រជាពលរដ្ឋយើងដែលបានអាចថតរូបជាមួយនឹងជនល្បីឈ្មោះក៏ដូចជាបានទៅប៉ះថតរូបជាមួយនឹងរថយន្តដ៏កម្រនោះបាទទស្សនាផ្ទាល់ហើយក៏បណ្ដុះនៅគំនិតបាទគំនិតមួយដែលថាភាពជោគជ័យរបស់ជនល្បីឈ្មោះនោះក្នុងភាពទ្វិជំនាញដែលនាំចូលមកកម្ពុជាចំពោះបងប្អូនយុវជនយើងនៅក្នុងប្រជាជាតិកម្ពុជាយើងនេះបាទហើយចំពោះ
អ្វីដែលបងអូនបានលើកឡើងអំពីថាការបង្ហាញរងជនបង្អួតគ្នានិងបង្ហាញនៅគម្លាតរវាងអ្នកក្រនោះរវាងអ្នកមាននិងអ្នកក្រនោះគឺខ្ញុំគិតថាវាពុំត្រឹមត្រូវឡើយព្រោះដោយសារជាការពិតណាស់ក្នុងប្រទេសដែលមានសេដ្ឋកិច្ចទីផ្សារសេរីគឺមានការលើកទឹកចិត្តដើម្បីឲ្យយើងខំព្រោះម្នាក់ម្នាក់មាន24ម៉ោងដូចគ្នាបើសិនជាយើងប្រើប្រាស់24ម៉ោងឲ្យត្រឹមត្រូវពិតណាស់ជីវិតយើងនឹងទទួលបាននូវជោគជ័យបាទហើយរាជរដ្ឋាភិបាលមិនអាចប្រទេសណាក៏ដោយរដ្ឋាភិបាលណាក៏ដោយមិនអាចថាត្រូវទៅទិញឡានឲ្យប្រជាពលរដ្ឋគ្រប់គ្នានោះដែរបាទនេះវាស្ដែងចេញពីការខិតខំរបស់ម្នាក់បាទហើយជាការពិតណាស់ព្រឹត្តិការណ៍នេះបានរំលេចនៅជោគជ័យរបស់រាជរដ្ឋាភិបាលយើងក្នុងអាណត្តិទី7នេះជោគជ័យរបស់រាជរដ្ឋាភិបាលគឺជាជោគជ័យរបស់ប្រជាជនបាទប្រជាជនគុំគ្នាកើតចេញទៅជារាជរដ្ឋាភិបាលមួយបាទខ្ញុំចាប់អារម្មណ៍ចំណុចដែលឯកឧត្តមបញ្ញាសាបានមានប្រសាសន៍ខាងដើមដែរជាក់ស្ដែងគឺគោលដៅគេគេចង់ទៅខាងមជ្ឈមបូព៌ាទៅខាងអេស៊ីបទៅខាងយ៉រដង់ទៅអីប៉ុន្តែបច្ចុប្បន្នយើងបានដឹងថានៅទីតាំងនោះបច្ចុប្បន្នមានសង្គ្រាមធំអ៊ីស្រាអែលហ្គាហ្សាបាទអ៊ីស្រាអែលហាម៉ាស់នៅកន្លែងហ្នឹងធ្វើឲ្យមជ្ឈមបូព៌ាទាំងមូលហ្នឹងគឺมันមានសវត្ថិភាពគេបង្វែរទិសដៅមកកម្ពុជានេះគឺបង្ហាញឲ្យឃើញយ៉ាងច្បាស់ថាកម្ពុជាជាប្រទេសដែលមានសវត្ថិភាពជាប្រទេសដែលមានសុខសន្តិភាពបានគេអាចមកបានមុននេះគឺអាដាមបញ្ញាសាបានមានប្រសាសន៍អំពីអត្ថប្រយោជន៍ធំៗដែលយើងអាចតាក់ទាញបានពីមហាព្រឹត្តិការណ៍ Gamble 3000 Rally ក្នុងនាមរាជរដ្ឋាភិបាលឬចុះខាងក្នុងនាមវិស័យឯកជនបាទជួនសំណួរនេះបន្តទៅកាន់លោកអង្ញាលៀងពៅតើមើលឃើញខាងវិស័យឯកជនមើលឃើញយ៉ាងណាពីអត្ថប្រយោជន៍របស់ព្រឹត្តិការណ៍នេះសូមអញ្ជើញបាទបាទអរគុណច្រើនលោកសំនៀងអរគុណអាដាមបាទសិនយើងនិយាយថាវិស័យឯកជនហើយជាពិសេសបើយើងនិយាយពីការថាយុទ្ធសាស្ត្រ marketing ការផ្សព្វផ្សាយបែបពាណិជ្ជកម្មវិញបើបទពិសោធន៍របស់ក្រុមហ៊ុនជីម៉ុងគ្រុបដែលយើងបានធ្វើការផ្សព្វផ្សាយច្រើននេះបើសិនយើងលើកតែមួយចំណុចទេឧទាហរណ៍មួយមកដល់ថ្ងៃនេះម៉ោងនេះយើងមាន view នៅក្នុងប្រព័ន្ធ social media ហើយ social media ដែលយើងបានធ្វើនេះគឺសុទ្ធតែ media ក្នុងស្រុកអត់តន់ខាងប្រតិភូកម្មបគាត់មកផងដែលគាត់មាន influencer ច្រើនហើយសុទ្ធតែ fan base ច្រើនផងអញ្ចឹងមកដល់ថ្ងៃនេះបើសិនជាយើងចង់ឲ្យបាន view ដល់100លាននេះបើក្នុងវិស័យឯកជនបើសិនជាក្រុមហ៊ុនជីម៉ុងគ្រុបឬមួយខ្មែរបាសរិទ្ធិសចង់ចំណាយលុយទៅលើ brand ណាមួយដើម្បីឲ្យ reach view ម្ដងថ្ងៃនេះ100លាននេះយើងត្រូវចំណាយពេលយ៉ាងតិចក៏កន្លះឆ្នាំដែរហើយបើគិតពីការចាយថវិកាក្នុងការផ្សព្វផ្សាយនេះវិញគឺចូលដល់$30,000-$40,000បានយើងអាច reach ម្ដងអ្វីដែលយើងបាននេះតែអ្វីដែលពិសេសនេះគឺព្រឹត្តិការណ៍ Gamble 3000ដែលយើងជាម្ចាស់ផ្ទះទទួលគាត់នេះនៅពេលដែលខាងក្រសួងទេសចរក៏ដូចជាក្រុមហ៊ុនជីម៉ុងគ្រុបគឺយើងបានធ្វើការផ្សព្វផ្សាយហើយក្នុងនោះការផ្សព្វផ្សាយក៏មានការចូលរួមស្ម័គ្រចិត្តក្រទូទាំងប្រទេសនៅប្រព័ន្ធ social media ក៏ដូចជាប្រព័ន្ធផ្សព្វផ្សាយតាមទូរទស្សន៍ផ្សេងៗរួមទាំង BTV ក៏ចូលស្ម័គ្រចិត្តហើយនិងបាយ័នក៏ចូលស្ម័គ្រចិត្តដែរអញ្ចឹងគឺគាត់អត់មានយោធវិការគាត់មកផ្សព្វផ្សាយឲ្យយើងនឹងគឺបាន reach view ច្រើនមែនទែនទៅដល់100 លាន view អាហ្នឹងគឺយើងឧទាហរណ៍មួយជ្រុងមួយទៀតខ្ញុំជឿថាក្រសួងទេសចរក៏មានចាយលុយច្រើនក្នុងការផ្សព្វផ្សាយ Amazing Cambodia ហ្នឹងទៅជាតា TV commercial មួយចាក់នៅតាម CNN ឬមួយក៏ចាក់តាមប្រព័ន្ធផ្សព្វផ្សាយនៅលើពិភពលោកខ្ញុំជឿតិចលានទេដែលក្រុមក្រសួងទេសចរបានចាយតែសំណួរយើងស្វាតើពេលយើងផ្សព្វផ្សាយហ្នឹងបាន view ប្រមាណចូល100លានអត់
ឬមួយចូល1000លានអត់យើងអត់អាចនឹងបានទេតែបើសិនជាយើងមើលនៅក្នុងការផ្សព្វផ្សាយរបស់អង្គការបល3000ដែលគាត់មកប្រទេសកម្ពុជានេះហើយជាពិសេសគឺអ្នកដែលគាត់មកនោះគឺមាន fan base ច្រើនដូចអាដាមមានប្រសាសន៍មុនហ្នឹងទៅ TikTok YouTube ជាង2000លាន view TikTok 12 billion view អញ្ចឹងបើសិនជាក្រុមគាត់មកមកដល់ស្រុកខ្មែររួមទាំង social media ឬមើលប្រព័ន្ធ media ក្នុងស្រុករួមទាំងមហាជននៅពេលនោះមហាជនមួយសម័យ digital មនុស្សម្នាក់គឺជា media មួយហើយខុសពីមុនឲ្យតែមាន smartphone គឺ media បាទហើយ media នេះគឺមិនមែនតែមហាជនប្រទេសកម្ពុជាយើងមានទាំងទេសចរក្នុងស្រុកទេសចរក្រៅស្រុកទៀតអញ្ចឹងទេសចរទាំងមនុស្សទាំងអស់នោះមហាជនទាំងអស់នោះនឹងคล้ายជា media រាប់ពាន់រាប់ម៉ឺនអ្នកសម្រាប់ការផ្សព្វផ្សាយប្រទេសកម្ពុជារបស់យើងទៅលើពិភពលោកអញ្ចឹងនៅពេលយើងផ្សព្វផ្សាយឃើញថាគេឃើញប្រទេសរបស់យើងរាប់ពាន់លាន view អញ្ចឹងថាតើយើងចំណេញឲ្យគេខ្លះនៅលើការផ្សព្វផ្សាយទេសចររបស់យើងទៅលើពិភពលោកហើយជាង100ប្រទេសដែលអាចមើលឃើញតាមរយៈនិតជាមួយក៏តាមរយៈប្រព័ន្ធ social media នេះដែលយើងអាចសន្និបាតទៅបានអ្វីដែលពិសេសហើយនេះយើងជាម្ចាស់ផ្ទះក៏យើងខិតខំជាពិសេសគឺក្រសួងទេសចរជាមួយនឹងក្រមការងារក៏ដូចជាក្រុមជីវមងក្រុមយើងដឹងហើយថាពួកគាត់មក5ប្រទេសអញ្ចឹង influencer គាត់មួយមួយគាត់នឹងធ្វើមាតិកាឬមួយយ៉ាងធ្វើ content ហ្នឹងឯងអញ្ចឹង style របស់គាត់នៅពេលដែលខ្ញុំតាមដានព័ត៌មានកម្មវិធី Gamble ហ្នឹងគឺខ្ញុំតាមដានយូរដល់ខ្ញុំជា fan របស់គាត់ដែរបាទយើងចូលចិត្តវិស័យហ្នឹងផងអញ្ចឹង style របស់គាត់ influencer ហ្នឹងតែគាត់ទៅកន្លែងណាដែលមានការតាក់ទាញនិងមានការចាប់អារម្មណ៍ខ្លាំងនិងមើលទៅអស្ចារ្យគឺគាត់នឹងធ្វើមាតិកាហ្នឹងច្រើនជាងគេអញ្ចឹងឥឡូវយើងចូលជាប្រទេសមួយដែលយើងខំប្រឹងធ្វើយ៉ាងណាតាក់ទាញឲ្យគាត់ធ្វើមាតិកានៅប្រទេសយើងបានច្រើនអញ្ចឹងបើសិនជាគាត់ធ្វើមាតិកានៅប្រទេសយើងបានច្រើនប្រទេសយើងនៅពេលដែលគាត់ចាក់ប្រតិការនឹងទាំងមូលយើងទៅជាប្រទេសមួយដែលលេចធ្លោជាងគេអញ្ចឹងហើយបានក្រុមការងារគឺយើងរៀបចំការរៀបចំបើ concert concert យកតែម្ដងបើសិនជា gala dinner នៅសាប់យ័នគឺមានភាពអស្ចារ្យហើយនឹង performance ជាលក្ខណៈវប្បធម៌របស់យើងរបាំវប្បធម៌របស់យើងការសម្ដែងវប្បធម៌របស់យើងយើងបង្ហាញដល់អស្ចារ្យមែនទែនហើយទីនោះក៏យើងដឹងហើយថាយើងមានប្រាសាទបេតិកភណ្ឌច្រើនណាស់ប្រាសាទអង្គរវត្តប្រាសាទបាយ័នប្រាសាទផ្សេងផ្សេងច្រើនមែនទែនអញ្ចឹងគ្រាន់តែការជិះរបស់គាត់ធ្វើដំណើររបស់គាត់នៅប្រទេសកម្ពុជានេះយើងនឹងចំណេញច្រើនដែលផ្សព្វផ្សាយពីប្រទេសកម្ពុជារបស់យើងហើយអ្វីដែលពិសេសដូចអាដាមមានប្រសាសន៍ថាឥឡូវយើងថាប្រទេសកម្ពុជាយើងអត់សុខភាពមិនប្រព័ន្ធហេដ្ឋារចនាសម្ព័ន្ធហេដ្ឋារចនាសម្ព័ន្ធมันល្អមិនបើរថយន្តគាត់មកទៀបទៀបប៉ុណ្ណឹងហើយគាត់ធ្វើដំណើរបានហើយធ្វើដំណើរពីចុងមួយទៅចុងមួយទៀតហើយដំណឹងនឹងនោះគឺពេលដែលគាត់មកដល់គឺគាត់បង្ហាញជាសាក់សីរស់ហ្មងពួកគាត់សិតតែមនុស្សជនល្បីឈ្មោះជនដែលប្រសិទ្ធិវល់លៀនអញ្ចឹងគាត់មកគឺគាត់បង្ហាញច្បាស់ណាអូគាត់មកគឺគាត់ចូលបានប្រទេសកម្ពុជាហើយមានទទួលបដិសន្តារកិច្ចល្អគាត់មានបទពិសោធន៍ល្អអញ្ចឹងបើស្អីយើងគិតពីផ្លូវវិជ្ជមានវិញគឺថាជួយប្រទេសយើងច្រើនមែនតើជួយច្រើនហើយជាមុខមាត់ប្រទេសកម្ពុជាទៀតកុំឲ្យថានិយាយប្រទេសកម្ពុជានិយាយពីរឿងសង្គ្រាមនិយាយពីរឿងអីតែសង្គ្រាមវាអតីតកាលទេបើការពិតទៅវា40ឆ្នាំបាត់ទៅហើយជារឿងមួយក៏ជាង40ឆ្នាំមុនទៅហើយតែមកដល់ថ្ងៃនេះប្រទេសកម្ពុជាគឺប្រទេសមួយដែលពោពេញទៅដោយការអភិវឌ្ឍហើយជាពិសេសក៏ជាប្រទេសមួយដែលមានវប្បធម៌របស់យើងហើយក៏យើងមានរបៀបការអភិវឌ្ឍប្រទេសទៅតាម
យុគសម័យនៃ civilization ដូចនឹងពិភពលោកផងដែរបាទអញ្ចឹងជាភាពចំណេញគឺយើងចំណេញច្រើនណាស់ហើយជាពិសេសអឺសំបីតែសម្ដេចបបរធិបតីក៏គាត់មានប្រសាសន៍ដែរថាបើសិនជាជនល្បីឈ្មោះទាំងអស់នោះសថាវលទាំងអស់នោះបើគាត់ចង់ជិះរថយន្តនៅកន្លែងណាក៏បានដែរប្រទេសណាក៏បានដែរតែសំណួរដែលសម្ដេចធិបតីក៏មានប្រសាសន៍នៅពេលដែលជំនួបការគូសំជាមួយលោកគាត់មានប្រសាសន៍ថាឥឡូវយើងធ្វើម៉េចដើម្បីឲ្យពួកគាត់ទាំងអស់នោះពេលដែលមកជិះនៅប្រទេសកម្ពុជាគាត់មានអារម្មណ៍ថាគាត់មានបទពិសោធន៍ល្អអញ្ចឹង customer experience ហ្នឹងសំខាន់ណាស់គាត់មានបទពិសោធន៍ល្អហើយទៅវិញគាត់ចងចាំតែគាត់ចងចាំគាត់នឹងមកវិញគាត់នឹងមកវិញអាចទៀតដោយសារគាត់សិតតែក្រុមអ្នកមានហើយមាន business ច្រើនផងអញ្ចឹងអាចមកវិនិយោគនៅប្រទេសកម្ពុជាទៀតអញ្ចឹងប្រទេសកម្ពុជាមិនត្រឹមតែចំណេញទេសោទេនឹងអាចចំណេញវិនិយោគទុននៅថ្ងៃអនាគតឬមួយនៅពេលណាមួយចុះបើគាត់មកវិនិយោគទុននៅប្រទេសកម្ពុជាការងារនៅទីណាការងារគឺជួយប្រជាជនកម្ពុជាយើងទាំងមូលពេលដែលគាត់បោះទុនមកប្រទេសកម្ពុជាលុយទាំងអស់នោះมันចូលមកប្រទេសកម្ពុជារបស់យើងផងដែរអញ្ចឹងយើងនឹងបង្កើតសេដ្ឋកិច្ចមួយដែលចាក់យកលុយមកពីបរទេសចូលមកប្រទេសយើងវិញកុំឲ្យយកលុយពីយើងទៅចេញក្រៅប្រទេសបាទហើយយើងនឹងបង្កើត money generation នេះបានច្រើនមែនទែននៅក្នុងប្រទេសកម្ពុជារបស់យើងអញ្ចឹងខ្ញុំគិតថាបើមើលពីវិស័យឯកជនវិញគឺផលចំណេញយើងច្រើនណាស់បាទហើយយើងក៏គិតថាពួកគាត់មកដើម្បីមានការអួតបង្ហាញគឺមិនទេពួកគាត់គឺគាត់តែងតែគោរពពីវប្បធម៌អរិយធម៌ប្រទេសមួយមួយហើយគាត់តែងតែចង់បានគេថាបង្កើតជាមិត្តដោយសារពួកគាត់ថ្ងៃណាមួយគាត់នឹងចង់ពហិច business របស់គាត់ហើយអញ្ចឹង business គឺចេញមកពីទេសចរហ្នឹងដែលអាដាមរដ្ឋាភិបាលការតែងតែមានប្រសាសន៍ថាចង់ធ្វើវិនិយោគទុនប្រទេសអីមួយគឺចេញមកពីទេសចរហ្នឹងបាទចេញពីទេសចរទៅឃើញថាមានឱកាសចាប់ផ្ដើមវិនិយោគបាទអញ្ចឹងឱកាសយើងគឺច្រើនមែនទែនបាទជាពិសេសគឺអនាគតនៃការវិនិយោគទុនរបស់ពួកគាត់ក្នុងប្រទេសរបស់យើងតែម្ដងឥឡូវយើងចូលមកកាន់កម្មវិធីសំខាន់វិញជាក់ស្ដែងគឺព្រឹត្តិការណ៍ Gamble 3000 Rally នេះនៅកម្ពុជានឹងត្រូវធ្វើឡើងពីថ្ងៃទី15ដល់ថ្ងៃទី17ខែកញ្ញាបាទខែ9នេះឥឡូវសូមប្រកុលនាទីនេះជូនដល់អាចារ្យដំបញ្ញាសាអាចារ្យយើងនៅក្នុងម្លង15 16 17ខែកញ្ញានេះពីថ្ងៃទី15ទៅរហូតដល់ថ្ងៃ17យើងមានកម្មវិធីសំខាន់អ្វីខ្លះហើយក្នុងនោះគឺបើកសម្រាប់ប្រជាពលរដ្ឋយើងទូទៅអាចទស្សនាបានតែម្ដងឬយ៉ាងណាសូមគ្រប់អញ្ជើញបាទបាទកម្មវិធីនេះគឺចាប់ផ្ដើមពីថ្ងៃទី15ហើយបើកជាទូទៅទៅដល់សាធារណជនទាំងអស់គ្នាខ្ញុំសូមលំអិតអំពីកាលវិភាគគឺយើងរំពឹងថាគណៈប្រតិភូ Gambor នឹងធ្វើដំណើរមកពីប្រទេសវៀតណាមចូលតាមច្រកអន្តរជាតិបាវិតនៅម៉ោងប្រហែលជា 11:12 អញ្ចឹងបើសិនជាគាត់អញ្ជើញមកដល់ខ្ទង់ត្រឹមម៉ោង12ឬក៏ម៉ោង1អីនៅច្រកទ្វារបាវិតយើងមានបដិសណ្ឋាកិច្ចគាត់មួយគឺថាស្វាគមន៍គាត់នៅច្រកទ្វារដែលមានយើងខ្ញុំក្នុងនាមក្រសួងទេសចរក្នុងនាមអាជ្ញាធរខេត្តក៏បានចូលរួមដែរគឺយើងនឹងស្វាគមន៍គាត់នៅមាត់ច្រកទ្វារអន្តរជាតិមកភ្នំពេញអញ្ចឹងនៅភ្នំពេញល្ងាចថ្ងៃទី15នេះគឺយើងមានការជួបជុំគ្នារវាងបងប្អូនប្រជាពលរដ្ឋខ្មែរដែលគាត់មានរថយន្ត Super Car ហ្នឹងគឺគាត់រងចាំនៅឯករាជ្យបាទចតហើយយើងមានតន្ត្រីមហាជនមួយធំដែលលំដាប់អន្តរជាតិហើយក៏មានតារាល្បីៗច្រើនដែលស្ម័គ្រចិត្តចូលដើម្បីច្រៀងស្វាគមន៍ទៅដល់ Gambor ហើយគណៈប្រតិភូ Gambor នោះយើងរំពឹងថាគាត់នឹងមកជុំគ្នាទាំងអស់ក្នុងមុនម៉ោង5ល្ងាច
មកដល់ទីតាំងនៅមុខវត្តបទុមវតីដែលយើងនឹងមានតន្ត្រីករជាតិអន្តរជាតិរួមគ្នារហូតដល់យប់ម៉ោង11ដូច្នេះបងប្អូនប្រជាពលរដ្ឋយើងនៅរាជធានីភ្នំពេញថ្ងៃទី15ល្ងាចគឺអាចចូលរួមបានទាំងអស់គ្នាចាប់ពីសួនច្បារមុខវិមានឯករាជ្យរហូតទៅដល់វង្សវូសម្ដេចសង្ឃជួនណាតហើយនឹងមុខវត្តបទុមវតីហើយជប់ឡើងគឺឡានរបស់គណៈប្រតិភូកម្ពុជានោះនឹងយកទៅចតនៅមុខសន្តាគារហៃយ៉ាត់ចតរហូតទៅដល់សារមន្ទីរជាតិអញ្ចឹងបងប្អូនអាចទស្សនារថយន្តដែលចតទុកនោះរហូតដល់ព្រឹកថ្ងៃទី16ម៉ោង9ព្រឹកហើយម៉ោង9ព្រឹកគណៈប្រតិភូកម្ពុជានឹងធ្វើដំណើរតាមផ្លូវជាតិលេខ 6A ឆ្លងឆ្ពោះទៅកាន់ខេត្តសៀមរាបហើយគាត់នឹងឈប់អាស្រ័យនៅព្រៃប្រោះភោជនីយដ្ឋានព្រៃប្រោះដើម្បីស្រស់ស្រោបអាហារថ្ងៃត្រង់ហើយធ្វើដំណើរបន្តដោយក្នុងនាមក្រុមការងារយើងរំពឹងថាគណៈប្រតិភូកម្ពុជានឹងធ្វើដំណើរទៅដល់ប្រាសាទអង្គរវត្តវងតូចនៅចន្លោះប្រហែលជាម៉ោង3ម៉ោង4រសៀលដើម្បីទស្សនារាជធានីបុរាណយើងនៅក្នុងតំបន់បតិកភណ្ឌហ្នឹងហើយគាត់បើកឡានឲ្យមានអារម្មណ៍ថាគាត់កំពុងតែបើកនៅក្នុងទីក្រុងបុរាណតែក្នុងសម័យចក្រភពអង្គរយើងដ៏រុងរឿងហើយបន្ទាប់ពីនឹងមកទៀតមកអាចមានលទ្ធភាពពួកគាត់បង្ហាញគ្នាជាក្រុមតូចៗដើម្បីថតប្រាសាទយើងព្រោះប្រាសាទយើងច្រើនហើយគាត់យើងបែងចែកជា8ក្រុមមួយក្រុមមាន18ឡានអញ្ចឹងទៅបាទ18ឡានទៅ20ឡានអញ្ចឹងពួកគាត់អាចបង្ហាញគ្នាក្រុមក្រុមដើម្បីបង្កើតមេតការខ្លួនឯងនៅមុខប្រាសាទបាយ័នក្តីប្រាសាទលៀនជលដំរីក្តីហើយយើងលើកទឹកចិត្តពួកគាត់ឲ្យឡើងទៅលើប្រាសាទប្រែរូបដើម្បីមើលថ្ងៃអស្ចារ្យគុតហើយបន្ទាប់ពីនោះគាត់នឹងធ្វើដំណើរត្រឡប់ទៅទីក្រុងសៀមរាបហើយយើងនឹងឲ្យគាត់ចតរថយន្តទាំងអស់នោះនៅមុខព្រៃតំណាក់ស្របជាមួយនឹងផ្លូវមុខព្រះអង្គជែកព្រះអង្គចោមសួនច្បារហ្នឹងដើម្បីបង្កើតឱកាសមួយទៀតជាកន្លែងសម្រាប់តន្ត្រីមហាជនទូចសម្រាប់ខេត្តសៀមរាបអញ្ចឹងបងប្អូនសាធារណជនដែលនៅខេត្តសៀមរាបគឺអាចចូលរួមបាននៅល្ងាចថ្ងៃទី16ហើយពេលម៉ោង6យប់គណៈប្រតិភូកម្ពុជានឹងធ្វើដំណើរតាមបេះដើម្បីចូលរួមលៀងសាយភោជហ្គាឡាឌីណឺនៅមុខប្រាសាទបាយ័នថ្ងៃទី16ហើយក៏ជាជំនួបធុរកិច្ចរវាងថ្នាក់ដឹកនាំតំណាងសម្ដេចនាយករដ្ឋមន្ត្រីក៏ដូចជាតំណាងធុរកិច្ចប្រជាជាតិកម្ពុជាជាមួយនឹងគណៈប្រតិភូកម្ពុជាក្នុងឱកាសជួបជុំហ្គាឡាឌីណឺផងជាធុរកិច្ចផងអញ្ចឹងឱកាសនេះគឺយើងបានបង្កើតបន្ថែមទៀតដើម្បីឲ្យមានការផ្ដោះបដូរនិងការតកតងគ្នាជា network មួយរវាងគណៈប្រតិភូកម្ពុជានិងដៃគូសហការនៅក្នុងស្រុកក្នុងជំនួបធុរកិច្ចហើយពេលដែលចប់ហើយថ្ងៃប្រលឹមថ្ងៃទី17អញ្ចឹងពួកគាត់យើងលើកទឹកចិត្តពួកគាត់ឲ្យត្រឡប់មកមើលថ្ងៃរះនៅមុខប្រាសាទអង្គរវត្តបាទអញ្ចឹងយើងសង្ឃឹមថាពួកគាត់នឹងធ្វើដំណើរបលំឡើងចន្លោះប្រហែលជាម៉ោង5កន្លះបាទ5កន្លះព្រឹកហ្នឹងគឺធ្វើដំណើរចេញពីអតលគាត់តាមរយៈរថយន្តផ្ទាល់ខ្លួនរបស់គាត់ម្នាក់ម្នាក់ហ្នឹងមកចតនៅបរិវេណប្រាសាទអង្គរវត្តអង្គរតូចជាង
ហើយក៏មានការចូលរួមពីបងប្អូនមហាជនខ្មែរយើងនេះដែលមានរថយន្ត sport car super car ដែរហ្នឹងចូលរួមដើម្បីយើងបំបែកឯកតកម្ម Guinness World Records បាទអញ្ចឹងយើងបង្កើតព្រឹត្តិការណ៍មួយនេះឡើងគឺដើម្បីភ្ជាប់ជាមួយនឹងព្រឹត្តិការណ៍ Gambor 3000 Rally នៅក្នុងប្រជាជាតិកម្ពុជាយើងអញ្ចឹងយើងសង្ឃឹមថាការរាប់និងបូកសរុបលទ្ធផលប្រហែលជាចន្លោះម៉ោង9ទៅម៉ោង10បាទម៉ោង9ម៉ោង10នោះដែលមានការចូលរួមជាអធិបតីពីសំណាក់ឯកឧត្តមសុកសកេនរដ្ឋមន្ត្រីក្រសួងទេសចរបាទព្រឹកនោះបាទហើយពេលដែលចប់ហើយគណៈប្រតិភូកម្ពុជានឹងធ្វើដំណើរឆ្ពោះទៅកាន់ច្រកព្រំដែនប៉ោយប៉ែតដើម្បីធ្វើដំណើរឆ្លងទៅប្រជាណាចក្រថៃឡង់ហើយគេមានតន្ត្រីរងចាំនៅខ្ទង់ចន្លោះប្រហែលជាម៉ោង6ម៉ោង7នៅឯបាងកកបាទដូច្នេះតាមរយៈការធ្វើដំណើររបស់ពួកគាត់នេះខ្ទង់ចន្លោះជា600គីឡូម៉ែត្រទៅ700គីឡូនៅក្នុងប្រជាណាចក្រកម្ពុជារយៈពេល2យប់3ថ្ងៃដូច្នេះដំណើរការ7ថ្ងៃរបស់ពួកគាត់នេះខ្ញុំសូមរំលឹកឡើងវិញគឺនៅវៀតណាមគាត់ចូលមកថ្ងៃទី14អញ្ចឹងពីទីក្រុងហូជីមិញស៊ីធីមកប៉ោយប៉ែតខ្ទង់ចន្លោះប្រហែលជា70 80គីឡូទេបាទបាវត្តបាវត្តមកអសុំទោសបាទបាវត្តសុំទោសពីហូជីមិញមកបាវត្តបាទពីហូជីមិញស៊ីធីមកបាវត្តគឺតែ70គីឡូបន្តិចទេហើយប្រជាណាចក្រកម្ពុជាគាត់ស្នាក់នៅច្រើនជាងគេបាទហើយនៅប្រទេសថៃគាត់ស្នាក់នៅ3យប់តែ3យប់ដោយសារប្រទេសថៃវែងរយៈចម្ងាយជាង1000គីឡូបាទហើយនៅប្រទេសម៉ាឡេស៊ីគាត់ស្នាក់នៅតែមួយយប់ទេអញ្ចឹងនៅសិង្ហបុរីគាត់2យប់ថ្ងៃទី21 22ដើម្បីចូលរួមនៅព្រឹត្តិការណ៍ Grand Prix គឺការប្រណាំង Formula 1បាទបញ្ចប់នៅប្រទេសសិង្ហបុរីបាទបាទសូមអរគុណអាដាមជាក់ស្ដែងគឺយើងមានរឿងច្រើនដែលត្រូវនិយាយបន្ថែមតាក់ទងជាមួយនឹងព្រឹត្តិការណ៍ Gambol 3000 Rally បាទប៉ុន្តែដោយសារតែពេលវេលាសម្រាប់កម្មវិធីមានកំណត់រៀងខ្លីដែរបើតាមដឹងគឺថវិកាដែលទទួលបានតាមរយៈការរៀបចំនៅព្រឹត្តិការណ៍នេះក៏នឹងជួយឧបត្ថម្ភដល់ខាងមន្ទីរពេទ្យកុមារអង្គរនៅខាងខេត្តសៀមរាបផងដែរដូចជាសំណួរចុងក្រោយជូនទៅកាន់អាដាមក៏ដូចជាបាទលោកអញ្ញាផងជូនទៅកាន់លោកអញ្ញាមុនជាចុងក្រោយថាតើមានអ្វីដែលជាពាក្យពេចន៍បាទនឹងសារទៅកាន់ពុកម៉ែបងប្អូនប្រជាពលរដ្ឋរបស់យើងជុំវិញប្រធានបទសំខាន់របស់យើងនៅថ្ងៃនេះដែលនិយាយអំពីភាពជាម្ចាស់ផ្ទះរបស់កម្ពុជាសម្រាប់ព្រឹត្តិការណ៍ Gambol 3000 Rally សូមគ្រប់ជើងបាទបាទអរគុណចាលោកសំនៀងហើយជាចុងក្រោយក៏ខ្ញុំសូមគោរពថ្លែងអំណរគុណទៅដល់រាជរដ្ឋាភិបាលក្រសួងពាក់ព័ន្ធអាជ្ញាធរពាក់ព័ន្ធក៏ដូចជាបងប្អូនមហាជនជាពិសេសគឺបងប្អូនជនជាតិខ្មែរដែលមានឈាមជ័រខ្មែរទាំងអស់ដែលបានចូលរួមគាំទ្រទៅដល់ព្រឹត្តិការណ៍ Gambol 3000នៅប្រទេសកម្ពុជារបស់យើងនេះអ្វីដែលខ្ញុំសូមសនំពរក៏សូមការអំពាវនាវគឺទី1ការបំបែកឯកតកម្ម Guinness World Record នេះការថតរថយន្ត Supercar Hypercar នៅមុខបរិវេណប្រាសាទអង្គរវត្តនេះគឺជា application ទី1ហើយថ្មីនៅលើពិភពលោកអញ្ចឹងយើងបានដឹងហើយថាការបំបែកឯកតកម្មគេមានការ minimum requirement ដែរតែបើសិនជាមានការចូលរួមពីមហាជនយើងជាពិសេសគឺបងប្អូនដែលមានរថយន្ត Supercar និង Hypercar ចូលឲ្យបានច្រើនឧទាហរណ៍ថាការតម្រូវការតែ180រថយន្តនេះជាប់តែបើសិនជាយើងធ្វើតែ101យើងជាប់ហើយគេឲ្យ certificate ហើយ181យើងជាប់ហើយ
គេឲ្យ certificate ហើយតែបើសិនជាប្រទេសផ្សេងគេចង់ធ្វើដែរគេយកតែ182ឬ190គេជាប់បាត់លើសតែបានតែទៅយើងធ្លាក់បាត់ហើយអញ្ចឹងបានថាស្រួលដូច្នេះដើម្បីធ្វើឲ្យកម្មវិធីនេះឲ្យអស្ចារ្យហើយយើងអាចរក្សាតំណែង Guinness World Record យើងឲ្យបានយូរហើយបើអ្នកចង់ធ្វើទៅប្រប៉ាក់តបងប្អូនមហាជនចូលឲ្យបានច្រើនឧទាហរណ៍ថាគេតម្រូវការ180តែយើងមានរថយន្តចូលទាំង Gamble ទាំងយើងចូលគ្នាបានដល់500អញ្ចឹងបើសិនជាប្រទេសមួយទៀតគាត់ចង់ធ្វើដូចយើងអញ្ចឹងតើគាត់មាន501បាទអញ្ចឹងធ្វើគាត់ពិបាកបន្តិចហើយបាទអញ្ចឹងក្នុងនេះខ្ញុំសូមអំពាវនាវក៏សូមអង្វរជូនដល់ប្រជាជនកម្ពុជាទាំងអស់គឺចូលរួមទាំងអស់គ្នាដើម្បីធ្វើយ៉ាងណាធ្វើឲ្យការបំពេញឯកតកម្មនេះគឺពិសេសសម្រាប់ប្រវត្តិសាស្ត្ររបស់ប្រទេសកម្ពុជារបស់យើងហើយយើងចូលរួមជាឈាមជ័រខ្មែរដើម្បីធ្វើយ៉ាងណារក្សាគេដំណែបំពេញឯកតកម្មនេះឲ្យបានយូរនៅក្នុង Guinness World Record នេះទី1ទី2ទៀតគឺខ្ញុំសូមអំពាវនាវក៏សំណូមពរហើយជាពិសេសខ្ញុំជឿជាក់ថាការរៀបចំនៅព្រឹត្តិការណ៍ Gamble 3000នេះបើសិនជាយើងគិតពីផលវិជ្ជមានគឺសេដ្ឋកិច្ចចាក់ចូលទៅក្នុងសេដ្ឋកិច្ចក្នុងតំបន់គឺច្រើនមែនតើជាពិសេសគឺនៅតំបន់ដែលយើងរៀបចំព្រឹត្តិការណ៍នេះតែម្ដងនៅរាជធានីភ្នំពេញនិងនៅខេត្តសៀមរាបអញ្ចឹងបើសិនជាបងប្អូនទាំងអស់សម័យមើលឡើងវិញពួកគាត់មកមានបទភូមួយហើយតែមហាជនយើងរាប់ម៉ឺននាក់ឬមួយក៏រាប់សែននាក់ចូលរួមនៅទីក្រុងភ្នំពេញនៅម្ដុំសួនច្បារវិមានឯករាជ្យដល់សម្ដេចជួនណាតក៏ដូចជាសួនច្បារវត្តមតីអញ្ចឹងបងប្អូនយើងទាំងអស់នោះគឺគាត់នឹងចាយថវិកានៅក្នុងការហូបអាហារក៏ដូចជាទិញភេសជ្ជៈឯផ្សេងផ្សេងនៅក្នុងរេស្តូរ៉ង់នៅក្បែរហ្នឹងអញ្ចឹងការពិតទៅគឺបងប្អូនដែលនៅក្បែរនោះជាពិសេសបងប្អូនដែលមានភោជនីយដ្ឋានលក់ជាអាហារនៅក្បែរនោះគឺត្រៀមវិញត្រៀមថាយើងត្រូវបម្រើសេវាកម្មឲ្យល្អហើយយើងត្រៀមកន្លែងយើងឲ្យអស្ចារ្យដើម្បីទទួលទាំងភ្ញៀវអន្តរជាតិនិងភ្ញៀវជាតិរបស់យើងដើម្បីចូលពិសាអាហារនៅទីនោះហើយបើតាមខ្ញុំដឹងនៅវត្តបន្ទុំបតីតាំងពីទូចមកខ្លួនខ្ញុំក៏ជាហ្វេនមួយដែរគឺនំចុកគេហៅនំបញ្ចុកវត្តបន្ទុំអញ្ចឹងខ្ញុំគិតថានេះជាឱកាសមួយសម្រាប់ជូនបងប្អូនដែរគាត់លក់ម្ហូបអាហារនៅវត្តបន្ទុំបតីជាពិសេសគឺនំបញ្ចុកបន្ទុំនំបញ្ចុកវត្តបន្ទុំហ្នឹងគឺម្ហូបអាហារខ្មែរយើងហីពិសេសអញ្ចឹងនេះជាឱកាសដើម្បីយើងបង្ហាញពីនំបញ្ចុកដ៏អស្ចារ្យជាម្ហូបមួយរបស់ខ្មែរយើងផងដែរអញ្ចឹងគឺកន្លែងនេះគឺជាចំណុចសំខាន់ហើយមួយទៀតយើងសម័យទៅមួយទៀតថាបើសិនជារថយន្តក្នុងស្រុករបស់យើងពីខេត្តនានាពីទីក្រុងភ្នំពេញទៅខេត្តសៀមរាបមានរហូតដល់5-600រថយន្តមនុស្សចូលដល់1000នាក់2000នាក់សួរថាគាត់ទៅគាត់ត្រូវរយគេគាត់ត្រូវទៅរកសន្តាគារឬមួយផ្ទះសំណាក់ដើម្បីស្នាក់នៅមួយយប់ឬមួយក៏2យប់ឬមួយក៏3យប់ទៅដោយសារនេះជាព្រឹត្តិការណ៍មួយដ៏អស្ចារ្យហើយរេស្តូរ៉ង់ភោជនីយដ្ឋាននៅក្នុងខេត្តសៀមរាបគឺនឹងទទួលបាននៃការចាយវាយរបស់បងប្អូនក្នុងស្រុកផងហើយនឹងភ្ញៀវក្រៅស្រុកផងដើម្បីទៅមើលព្រឹត្តិការណ៍នេះទាំងអស់គ្នាអញ្ចឹងបើយើងនិយាយជារួមគឺសេដ្ឋកិច្ចក្នុងតំបន់គឺច្រើនមែនទែនដែលយើងអាចទទួលបានពីផលដែលព្រឹត្តិការណ៍ Gamble នេះទៅកន្លែងមួយមួយនៅប្រទេសកម្ពុជារបស់យើងអញ្ចឹងខ្ញុំគិតថាគួរបងប្អូនយើងទាំងអស់គ្នាជាមហាជនត្រៀមទទួលពួកគាត់ហើយធ្វើយ៉ាងណាបង្ហាញពីបទពិសោធន៍ថ្មីមួយសម្រាប់ប្រតិភូ Gamble 3000ក៏ដូចជាទេសចរក្នុងស្រុកក៏ដូចជាទេសចរក្រៅស្រុកឲ្យគាត់ដឹងថាពីសក្តានុពលរបស់ប្រទេសកម្ពុជារបស់យើងហើយយើងនឹងទទួលផលបានច្រើនមែនទែននៅក្នុងព្រឹត្តិការណ៍កម្ពុជា3000នេះ
ហើយជាចង់បញ្ចប់គឺខ្ញុំសូមអរគុណទៅដល់មហាជនទាំងអស់ដែលគាត់បានចូលរួមបរិច្ចាគថវិកាចូលដល់មន្ទីរពេទ្យកុមារអង្គរនេះហើយព្រឹត្តិការណ៍នេះក៏ខ្ញុំចង់បញ្ជាក់ដែរបើសិនជាគ្មានការចូលរួមពីរាជរដ្ឋាភិបាលពិសេសគឺទីតាំងដែលគាត់ចង់បានហើយនឹងការត្រៀមការទទួលបដិស្ថានកិច្ចទៅអស្ចារ្យជាពិសេសគឺកងកម្លាំងសមត្ថកិច្ចគ្រប់ជាន់ថ្នាក់និងគ្រប់ទីកន្លែងទាំងអស់សូម្បីតែតាមផ្លូវក៏មានដែរអញ្ចឹងបើសិនជាយើងអត់មានការចូលរួមពីរដ្ឋាភិបាលហើយគ្មានការចូលរួមពីមហាជនជាពិសេសសិល្បករសិល្បការនីក្នុងស្រុករបស់យើងដែលល្បីទូរទស្សន៍ក៏ដូចជាវិស័យផ្សេងផ្សេងក្រុមហ៊ុនផ្សេងផ្សេងដែលគាត់បានចូលរួមនេះគឺថាខ្ទង់ចំណាយរបស់យើងគឺច្រើនមែនតើព្រឹត្តិការណ៍ពីរថ្ងៃកន្លះនេះបាទបទពិសោធន៍ក្នុងការរៀបចំកម្មវិធីធំបែបនេះរបស់ក្រុមហ៊ុនជីមុងគ្រុបពួកយើងជឿជាក់ថាការរៀបចំទាំងអស់នេះគឺមិនក្រោម$100,000ទេមានតែលើស $100,000ដើម្បីធ្វើទៅបានតែដោយសារបងប្អូនយើងគាត់ស្ម័គ្រចិត្តគាត់ចូលរួមថាសឹងថាពេលអ្នកខ្លះវិញគឺសឹងថាមិនសឹងគឺគាត់អត់យកថវិកាហ្មងបាទអ្នកខ្លះវិញគឺមានការចំណាយតែបើថាខ្ទង់ចំណាយ100គាត់យកយើង 60% ឬមក 70% អញ្ចឹងទៅមានការ discount ច្រើនអញ្ចឹងធ្វើឲ្យយើងគ្រប់គ្រងការចំណាយយើងហ្នឹងគឺទៀតឥឡូវមកដល់ថ្ងៃនេះគឺខ្ទង់ចំណាយរបស់យើងប្រហែលជាខ្ទង់ល្បាក់30,000-30,000បន្តិចទេបាទដោយឡែកការរៃអង្គាសថវិកាមកពីមហាជននិងក្រុមហ៊ុនធំៗទាំងអស់រួមទាំងក្រុមហ៊ុនជីបងគ្រប់ផងដែរមកដល់ថ្ងៃនេះគឺយើងបានរហូតទៅដល់56,000-57,000 ដុល្លារអញ្ចឹងអ្វីដែលយើងជឿជាក់ហើយមានការតាំងចិត្តនោះគឺពិតជាបានហើយគឺលុយថវិកាយ៉ាងតិច200,000 ដុល្លារជូនទៅដល់មន្ទីរពេទ្យកុមារអង្គរបាទអញ្ចឹងឥឡូវនេះពេលនេះយើងគិតថាប្រហែលជាលើសទៀតលើស200,000ទៀតហើយបើលើសបានប្រមាណគឺកាន់តែល្អសម្រាប់ជូនដល់មន្ទីរពេទ្យកុមារអង្គរហើយកន្លែងនេះហើយជាបងប្អូនយើងទាំងអស់គ្នាជាជនជាតិខ្មែរឈាមជ័រជាខ្មែរយើងត្រូវចូលរួមទាំងអស់គ្នាដោយសារកុមារជាតំពាំងស្នងរស្មីជូនដល់សង្គមរបស់យើងក៏ជូនទៅដល់ការដឹកនាំថ្ងៃក្រោយដែលជាជាថាអ្នកដឹកនាំជំនាន់ថ្មីនៅថ្ងៃអនាគតណាមួយអញ្ចឹងបើសិនជាយើងអាចជួយកុមារឲ្យបានកាន់តែច្រើនជាពិសេសកុមារដែលស្ថិតនៅក្នុងគ្រួសារខ្វះខាតឬមួយក៏គ្រួសារដែលមិនអាចក្នុងការព្យាបាលគាត់បានគឺយើងជួយគាត់ច្រើនមែនតើគឺធ្វើឲ្យគាត់រស់រានមានជីវិតហើយនឹងបន្តការរស់នៅរបស់គាត់ដើម្បីធំឡើងធ្វើជាអ្នកស្នងតំណែងតំពាំងស្នងរស្មីនៅក្នុងសង្គមរបស់យើងអញ្ចឹងសូមអរគុណទាំងអស់គ្នាបាទសូមអរគុណបាទអាដាមបញ្ញាសាវិញមានអ្វីដែលជាពាក្យពេចន៍ទៅកាន់ទូរទស្សនិកជនរបស់យើងមុននឹងជម្រាបលាទស្សនិកជនជុំវិញប្រធានបទយើងថ្ងៃនេះសូមគោរពជើញបាទបាទសូមអរគុណបងសំរៀងបាទព្រឹត្តិការណ៍ Gambol 3000នៅប្រជាជាតិកម្ពុជានេះគឺទទួលបាននៅឥទ្ធិពលវិជ្ជមានយ៉ាងច្រើនបាទតែពីការផ្សព្វផ្សាយជាគោដៅទេសចរក្តីជាគោដៅវិជ្ជមានរបស់ប្រជាជាតិកម្ពុជាដូចជាកិត្តិនាមរបស់កម្ពុជានៅក្នុងអន្តរជាតិយើងទទួលបានការគាំទ្រពីមហាជនកម្លាំងមហាជនគឺសំខាន់ខ្លាំងមែនតើដោយជាលោកកញ្ញាលៀងពៅបានលើកឡើងថាជាការចូលរួមបរិច្ចាគដើម្បីរៃអង្គាសជាវិភាគទានមួយចូលទៅដល់មន្ទីរពេទ្យកុមារអង្គរខេត្តសៀមរាបក៏ដូចជាក្នុងការចូលរួមរបស់ Gambol ក្រុមហ៊ុន Gambol ទាំងមូលគឺគាត់មានមូលនិធិគាត់មួយដែរដើម្បីជួយទៅដល់បងប្អូននៅសហគមន៍កំពង់ឃ្លាំងគឺគាត់បានកសាង
កន្លែងទាត់បាល់ដែរនៅអណ្ដែតទឹកបាទហើយគាត់នឹងបំពេញនៅលទ្ធភាពទៅថ្ងៃអនាគតតែអាចជួយទៅដល់បងប្អូននៅសហគមន៍កំពង់ឃ្លាំងបន្តទៅទៀតព្រឹត្តិការណ៍ Gambol នេះគឺដោយសារតែក្រុមហ៊ុន Gambol ហ្នឹងតែម្ដងគឺគាត់មិនទទួលយកការផ្សព្វផ្សាយគ្រឿងសង្វឹងតាក់ទងទៅនឹងលបែងស៊ីសងតាក់ទងទៅនឹងអ្វីដែលសង្គមមិនគ្រប់គ្រងសំបីតអ្នកគាត់ហ្នឹងពេលដែលមកជប់លៀងហើយគាត់ត្រូវតែឲ្យពួកគាត់តេស្តកម្រិតជាតិអាល់កុលបើសិនជាកម្រិតជាតិអាល់កុលខ្ពស់ជាងអ្វីដែលការកំណត់គឺមិនអនុញ្ញាតឲ្យបើកឡានត្រឡប់ទៅអតែលវិញទេបាទអញ្ចឹងមានន័យថាគាត់បានបង្ហាញនៅការចូលរួមជាមួយនឹងមហាជនក៏ដូចជាលើកកម្ពស់នៅភាពវិជ្ជមានទៅដល់មហាជនបាទដើម្បីរក្សាអត្តសញ្ញាណ Gambol នេះឲ្យកាន់តែល្បីហើយដូចដឹងស្រាប់ហើយថាសមាជិក Gambol នេះគឺរថយន្តមួយត្រូវចុះឈ្មោះក្នុងដំណើរផ្សងព្រេងនេះត្រូវបង់លុយប្រហែលជាខ្ទង់ 100,000 ដុល្លារបាទក្នុងឡានមួយអនុញ្ញាតឲ្យមនុស្សជិះ2នាក់ដូច្នេះយើងសម័យមើលថាអ្នកដែលមានរថយន្ត Supercar រាប់លានហើយមានទ្រព្យសម្បត្តិស្ដុកស្ដំហើយត្រូវបង់លុយហើយបើកឡានតាមគេទៅគោដៅប្រទេសមួយដែលមិនធ្លាប់ស្គាល់ដូចដឹងស្រាប់ហើយថា99% នៃគណៈប្រតិភូ Gambol នេះមិនធ្លាប់មកប្រជាជាតិកម្ពុជាទេបាទអញ្ចឹងយើងគិតថាជាដំណើរផ្សងព្រេងមួយបាទជាទេសចរផ្សងព្រេងផងហើយក៏ជាផលិតផលថ្មីមួយនៅក្នុងទេសចរយើងដែរគេហៅថា self driving tour មានន័យថាយើងបើកបរដោយខ្លួនឯងបាទយើងបើកបរដោយខ្លួនឯងពីប្រទេសមួយទៅប្រទេសមួយនេះគឺជាបទពិសោធន៍អញ្ចឹងក្នុងនាមជាម្ចាស់ផ្ទះសូមខ្ញុំបាទសូមអំពាវនាវទៅដល់បងប្អូនមហាជនយើងសូមចូលរួមបាទផ្ដល់នៅបដិសន្ធារកិច្ចឲ្យស្មោះអស់ពីដួងចិត្តឲ្យល្អព្រោះឱកាសនេះមានតែម្ដងទេយើងសង្ឃឹមថាគាត់នឹងកក់ក្ដៅជាមួយនឹងស្នាមញញឹមរបស់ប្រជាពលរដ្ឋយើងហើយខ្ញុំនឹងព្យាយាមឲ្យគាត់ធ្វើជាការ survey មួយបាទទៅដល់គណៈប្រតិភូទាំងអស់នឹងអំពីបទពិសោធន៍5ប្រទេសដែលគាត់បានអញ្ជើញមកប្រទេសមួយណាដែលផ្ដល់ភាពកក់ក្ដៅនិងភាពរីករាយនិងអនុស្សាវរីយ៍ល្អជាងគេពេលនោះយើងរំពឹងថាកម្ពុជានឹងជាប់លេខ1បាទក្នុងកម្រិតមួយដែលខ្ពស់ជាងគេបាទដូច្នេះសូមឲ្យមានការចូលរួមហើយឱកាសនេះយើងក៏ធ្វើឲ្យគាត់ចងចាំដែរថាកម្ពុជានឹងធ្វើឲ្យ Gambol ត្រឡប់មកវិញនៅពេលណាមួយជាក់ជាមិនខានបាទបាទបាទសូមអរគុណអេដាមបញ្ញាសានិងអរគុណបាទលោកអញ្ញាលៀងពៅបាទដែលបានចំណាយពេលវេលានិងមានតម្លៃចូលរួមនៅក្នុងការផ្ដល់កិច្ចសម្ភារបាទនៅក្នុងអំឡុងរយៈពេលនៃកិច្ចសម្ភារនេះជឿថាពុកម៉ែបងប្អូនទូរទស្សនិកជនទទួលបានព័ត៌មានច្បាស់ការថាតើអ្វីទៅដែលជាមហាព្រឹត្តិការណ៍ Gambol 3000 Rally នៅកម្ពុជាដូច្នេះសង្ឃឹមថាពុកម៉ែបងប្អូនប្រជាពលរដ្ឋយុវជនរបស់យើងត្រៀមលក្ខណៈចូលរួមទស្សនារថយន្តទំនើបទំនើបនិងអ្នកម្ចាស់រថយន្តទំនើបទំនើបដែលមានដំណងចង់ចូលរួមគឺអាចចូលរួមបានព្រឹត្តិការណ៍របស់យើងពីថ្ងៃទី15រហូតដល់ថ្ងៃទី17ខែកញ្ញាខាងមុខនេះដូច្នេះរឿងយើងរងចាំទទួលបាទខាង Gambol ទាំងអស់គ្នាអរគុណទ្រូទេសនិកជនលោកអ្នកទើបតបានតាមដានទស្សនានៅកិច្ចសម្ភារក្នុងកម្មវិធីកិច្ចពិភាក្សាពិសេសរវាងខ្ញុំបាទសំនៀងជាមួយនឹងឯកឧត្តមគុជបញ្ញាសារដ្ឋលេខាធិការក្រសួងទេសចរនិងលោកអញ្ញាលៀងពៅហៅ Peter ជាអគ្គនាយកពហុពាណិជ្ជកម្មនៃក្រុមហ៊ុន Chipmong អរគុណសម្រាប់ការតាមដានទស្សនាយើងខ្ញុំទាំងអស់គ្នានៅពេលនេះសូមជម្រាបលាបាទ